្រិយមិត្តជាទីស្នេហានិងនឹករលឹកខ្ញុំម៉ៃច័ន្ទសំណុំនឹងអានបន្តជូនស្ដាប់នៅអត្ថបទស្ដីអំពីចិត្តមីបេះដូងព្រះដូចតទៅមកដល់ពេលនេះអ្នកបានស្គាល់ថាតើអ្វីទៅដែលជាចិត្តមនុស្សអ្វីទៅដែលជាបេះដូងពិសេសខ្ញុំបានពង្រីកយ៉ាងស៊ីជម្រៅអំពីបេះដូងគ្មានរូបថ្នាក់ខ្ពស់ spiritual heart ដែលមានចំណុចសំខាន់សំខាន់នោះគឺ1បេះដូងគ្មានរូបថ្នាក់ខ្ពស់នេះស្ថិតនៅតំបន់បេះដូងដើមទ្រូងខាងស្ដាំ2បេះដូងគ្មានរូបនេះគឺជាធម្មជាតិពិតរបស់មនុស្សគឺជាសតិដឹងដ៏បរិសុទ្ធគឺជាធម្មជាតិរបស់ពុទ្ធព្រះពុទ្ធឬ consciousness របស់មនុស្សទី3បើនរណាម្នាក់បានទៅដល់ទីនោះទៅដល់និងទៅដល់ការពិសោធន៍បេះដូងគ្មានរូបថ្នាក់ខ្ពស់នេះគេនឹងបានជួបនឹងជីវិតអមតៈសតិដឹងដ៏បរិសុទ្ធជួបនឹងប្រាជ្ញាសកលជួបនឹងសេចក្តីសុខសន្តិភាពសុភមង្គលគ្មានកំណត់ហើយគេបានសម្រេចគោលដៅនៃជីវិតក្នុងជាតិជាមនុស្សនេះគេរស់នៅពោពេញទៅដោយក្តីមេត្តាគ្មានព្រំដែនគេសម្រេចរួចរំដោះអំពីទុក្ខសោកលោកក្នុងលោកិយរួចរំដោះពីលោភៈទោសៈមោហៈតណ្ហានិងកម្មពីបុព្វាផងដែរគេជាមនុស្សមានសេរីភាពគ្រប់យ៉ាងហើយជាមនុស្សប្រកបទៅដោយទេពកុសលឆ្លៀសវៃប៉ិនប្រសពតើធ្វើយ៉ាងណាដើម្បីឲ្យសម្រេចទៅដល់បេះដូងមនុស្សធ្វើយ៉ាងណាឲ្យគេសម្រេចទៅដល់ធម៌ជាតិប្រពុតនេះហើយដើម្បីឲ្យគេអាចនឹងទទួលណាពិសោធន៍ផ្ទាល់នូវគុណសម្បត្តិដែលខ្ញុំបានរៀបរាប់ខាងលើនេះតើមានវិធីណាខ្លះដើម្បីឲ្យមនុស្សសម្រេចរកឃើញបេះដូងរបស់ខ្លួនបាននៅក្នុងលោកយើងនេះនេះមនុស្សជាតិជាច្រើនចំនួនបានរកឃើញវិធីសាស្ត្រ4យ៉ាងជាសំខាន់ក្នុងការស្វែងរកចិត្តបរិសុទ្ធឬបេះដូងមនុស្សនេះវិធីទី1គឺមនុស្សត្រូវស្វែងយល់អំពីពិភពចិត្តមនុស្សស្វែងយល់អំពីពិភពក្នុងខ្លួនមនុស្សដូច្នេះមនុស្សត្រូវស្រាវជ្រាវរៀននៅព្រះគម្ពីរក្នុងសាសនានានាដូចជារៀនព្រះគម្ពីរព្រះត្រៃបិដកឬក៏ស្ដាប់ធម្មទេសនាលក្ខណឹងឡាមានគេនេះគេហៅ path of knowledge ទី2គេអាចនឹងទៅដល់រកឃើញបេះដូងរបស់ខ្លួនឬក៏ចិត្តបរិសុទ្ធឬក៏ធម្មជាតិប្រពុតដោយប្រើប្រាស់ព្រះអតិទេពដើម្បីរំដោះខ្លួនណាវិធីប្រើប្រាស់ព្រះអតិទេពនេះមានប្រើនៅក្នុងសាសនាគ្រិស្តសាសនាហិណ្ឌូសាសនាអ៊ីស្លាមនិងសាសនាដទៃជាច្រើនទៀតដើម្បីរំដោះមនុស្សចិត្តមនុស្សវិធីនេះក្នុងភាសាអង់គ្លេសគេហៅ path of devotionវិធីទី3នេះដើម្បីរំដោះចិត្តមនុស្សគឺថាគេត្រូវចេញឲ្យផុតអំពីបុគ្គលរបស់ខ្លួនដោយ
ប្រឹងប្រែងធ្វើនៅអំពើល្អជួយយកអាសាជួយយកចិត្តទុកដាក់ណាទំនុកបំរុងវត្តវាទំនុកបំរុងសាសនាជួយយកអាសាមនុស្សជំនវិញលក្ខនឹងលក្ខតាមរបៀបនេះគេហៅក្នុងភាសាអង់គ្លេសថា Path of Karma ហើយមានវិធីមួយទៀតគឺជាមេគា Path of Meditation គឺការប្រតិបត្តិសមាធិការប្រតិបត្តិសមាធិនេះគឺថាជាវិធីគ្រប់គ្រងចិត្តដោយផ្ទាល់តែម្ដងបំបែករវាងចិត្តស្រទាប់លើនិងចិត្តស្រទាប់ក្រោមអ្នកដែលបានទៅប្រតិបត្តិសមាធិគេងាយនឹងទៅជួបស្រទាប់ខាងក្រោមគឺស្រទាប់បេះដូងឬក៏ស្រទាប់ចិត្តបរិសុទ្ធនេះដូច្នេះខ្ញុំសូមបញ្ជាក់ឡើងវិញនៅក្នុងពិភពលោកយើងនឹងគឺថាមានវិធី4យ៉ាងដើម្បីឲ្យទៅដល់ចិត្តបរិសុទ្ធនឹងឬក៏ទៅដល់ពិសោធន៍បេះដូងនៅក្នុងខ្លួននឹងគឺការស្រាវជ្រាវតាមចំណេះវិជ្ជាការបូជាព្រះអតិទេពការប្រព្រឹត្តអំពើជាកុសលដោយពុំគិតប្រយោជន៍តខ្លួននិងទី4គឺការហាត់អង្គុយសមាធិនេះឯងបើអ្នកបានតាមដានស្ដាប់អត្ថបទនានាដែលខ្ញុំផ្សព្វផ្សាយក្នុង YouTube កន្លងមកអ្នកធ្លាប់បានជ្រួតជ្រាបអំពីវិធីសាស្ត្រទាំង4នេះជាច្រើននៅលើរួចមកហើយនៅពេលនេះខ្ញុំសូមជូននៅវិធីសាស្ត្រថ្មីមួយទៀតជាបន្ថែមពីលើនេះគឺថាវិធីសាស្ត្រនោះក្នុងភាសាអង់គ្លេសគេហៅថា self inquiry ការរកករូបពិតរបស់ខ្លួនដោយផ្ទាល់ខ្លួនដោយផ្ទាល់តែម្ដង direct method មានអ្នកនិពន្ធខ្លះគេហៅឈ្មោះវិធីនេះគេហៅឈ្មោះថាសមាធិបដោតសតិលើបេះដូង meditation on heart center ខ្ញុំសូមលើកយកវិធីសាស្ត្រមួយចំនួនវិធីសាស្ត្រងាយងាយបរិយាយជូនជ្រាបលោកអ្នកអាចស្ដាប់ហើយយកទៅពិសោធន៍តរខ្លួននិងរកឃើញលទ្ធផលជាក់ស្ដែងយ៉ាងពិតប្រាកដគឺពិសោធន៍គុណសម្បត្តិនៃបេះដូងដូចជម្រាបជូនខាងលើវិធីសាស្ត្រទី1គឺវិធីសាស្ត្រតម្រង់សតិមកបេះដូង Focus your attention on heart and stay there ខ្ញុំសូមជម្រាបជូនអំពីដំណើរការនៃការតម្រង់សតិមនុស្សជាមុនសិនតាំងពីភ្ញាក់ពីដេករហូតដល់ចូលដេកវិញមនុស្សតម្រង់សតិទៅតែខាងក្រៅខ្លួនជាប់ជានិច្ចមនុស្សតម្រង់សតិទៅក្រៅខ្លួនមនុស្សតម្រង់សតិទៅលើកាយមនុស្សតម្រង់សតិទៅក្នុងចិត្តទៅក្នុងអារម្មណ៍ទៅក្នុងគំនិតឡើងនឹងឡើងពេលដែលសតិទៅដល់ទីណាសតិដឹងទៅដល់ទីណាហើយវានឹងคลายទៅជារបស់នោះនេះជាច្បាប់ធម្មជាតិខ្ញុំសូមលើកយកឧទាហរណ៍មួយចំនួនមកជូននៅក្នុងករណីនេះក៏ខ្ញុំមើលផ្កាកុលាបព
េលនេះសតិដឹងរបស់ខ្ញុំឬក៏ attention បានចេញអំពីបេះដូងតម្រង់ទៅរូបផ្កាសតិដឹងទៅដល់រូបផ្កាវាលុងលក់និងคล้ายទៅជាផ្កាកុលាបបង្កើតជាអារម្មណ៍សប្បាយរីករាយចង់ណែនិតចិត្តផ្កាចង់ថើបផ្កាឬក៏ចង់បេះផ្កាកុលាបមកទុកលាក់នឹងលាក់ខបើមើលឈាមហូរពីអ្នករងគ្រោះចរាចរណ៍ពេលនេះសតិដឹងរបស់ខ្ញុំ my attention បានរត់ចេញពីបេះដូងតម្រង់ទៅទិដ្ឋភាពឈាមក្រហមពេលនេះខ្ញុំត្រូវសំដំទៅក្នុងរឿងដ៏រន្ធត់ពីគ្រោះថ្នាក់ចរាចរណ៍កើតអណិតអាសូរដល់អ្នករងគ្រោះកើតការភ័យខ្លាចគ្រោះថ្នាក់មកដល់ខ្លួនឯងឡាក់នឹងឡាក់នេះមានន័យថាសតិដឹងរបស់ខ្ញុំបានស្រូបចូលនឹងคล้ายទៅជាទិដ្ឋភាពនៃការគ្រោះថ្នាក់ទិដ្ឋភាពនៃឈាមដ៏ក្រហមនោះក៏ខ្ញុំស្ដាប់ចម្រៀងពេលនេះសតិដឹងរបស់ខ្ញុំរត់ទៅរកសម្លេងចម្រៀងពេលនេះសតិដឹងតម្រង់ទៅរកចម្រៀងខ្ញុំត្រូវស្រូបទាំងស្រុងទៅក្នុងភាពអលងអលូចពីរសអណ្ដែតដងក្នុងបទចម្រៀងខ្ញុំคล้ายទៅជារបស់នោះតែម្ដងខ្ញុំឮសូរសម្លេងឡានសៀរ៉ែនឡានពន្លត់អគិភ័យពេលនេះសតិដឹងរបស់ខ្ញុំរត់ទៅដល់សម្លេងដ៏កឹកកងខ្ញុំកើតភាពរន្ធត់ញាប់ញ័រភ័យព្រួយមួយរំពេចបាទពីព្រោះសតិដឹងវាទៅដល់ទីណាវាคล้ายទៅជារបស់នោះណាខ្ញុំបានคล้ายទៅជាអបតិហេតុទាំងនោះមុននឹងខ្ញុំជូនឧទាហរណ៍សតិដឹងរបស់ខ្ញុំ my attention រត់ទៅក្រៅខ្លួនតែឥឡូវសូមជូនឧទាហរណ៍អំពីសតិដឹងរត់មកលើរូបកាយឧទាហរណ៍បើខ្ញុំឈឺជើងពេលនោះសតិដឹងរបស់ខ្ញុំបានរត់តម្រង់ទៅកន្លែងឈឺជើងភ្លាមការឈឺជើងក៏កាន់តែរឹតរួតកាន់តែឈឺចាប់ពើតឡើងខ្លាំងឡើងខ្លាំងឡើងរហូតដល់ពិបាកទ្រាំប៉ុន្តែក្នុងឱកាសនោះបើខ្ញុំចេះរបៀបបង្វែរសតិទៅស្ដាប់ភ្លេងណាទៅស្ដាប់ភ្លេងចម្រៀងពីរោះសតិខ្ញុំក៏ស្រូបទៅទំនុកភ្លេងពីរោះទាំងស្រុងហើយធ្វើឲ្យការឈឺចាប់បានអន់ថយចុះណាខ្ញុំតើអ្នកធ្លាប់ពិសោធន៍ដូចខ្ញុំជម្រាបជូនខាងលើនេះឬទេឥឡូវនេះខ្ញុំកំពុងតែគិតសតិអារម្មណ៍ខ្ញុំរត់ពីបេះដូងទៅខួរក្បាលហើយស្រូបចូលលង់លក់សំដំនៅនឹងការគិតនោះគំនិតនានាហូរចូលមកដូចជាទឹកបាក់ទំនប់ប៉ុន្តែកំពុងតែគិតសុកសុកស្រាប់តែមានមិត្តម្នាក់យករង្វាន់ gift មកឲ្យខ្ញុំកើតការពេញចិត្តសប្បាយរីករាយរំភើបហើយក៏ភ្លេចការគិតមួយផ្លែទៅស
ឥឡូវខ្ញុំកំពុងតែខឹងបាទសតិអារម្មណ៍របស់ខ្ញុំបាន my attention បានបាញ់រត់ទៅរកមនោសញ្ចេតនាកំខឹងសម្បាពេលនេះកំហឹងកាន់តែឆេះខ្លាំងឡើងខ្លាំងឡើងព្រោះខ្ញុំបានคลายទៅជាកំហឹងនេះហើយខ្ញុំត្រូវកំហឹងដឹកមុខទាំងស្រុងពេលនេះបើត្រូវជេរគឺខ្ញុំជេរស្រែកសន្ធាប់ហើយបើត្រូវជាមានកំបិតនៅចិត្តខ្លួនអាចកាប់គេដោយពុំដឹងខ្លួនណារូបកាយនេះធ្វើតាមបញ្ជាកំហឹងគ្មានចន្លោះឡើយតែពេលនេះចៅរបស់ខ្ញុំចៅជាទីស្រឡាញ់របស់ខ្ញុំបានដើរមកជុកបានដើរមកជិតប្រកបដោយវងភ័ក្រញញឹមស្រស់ពេលនេះសតិរបស់ខ្ញុំបងវាយទៅរកចៅរបស់ខ្ញុំមួយសន្ទុះភ្លាមភ្លាមនោះមនោសញ្ចេតនាផ្អែមល្ហែមអាណិតស្រឡាញ់ផុសឡើងកំហឹងក៏បានទ្រុតទ្រោមចុះត្រឡប់មួយរំពេចបាទឧទាហរណ៍ខាងលើដែលខ្ញុំលើកឡើងមកនេះខ្ញុំមានបំណងបង្ហាញអ្នកទាំងអស់គ្នាថាតាំងពីភ្ញាក់ពីដេករហូតដល់ពេលចូលដេកវិញសតិដឹងរបស់មនុស្ស attention រត់បាញ់ឈ្មោះទៅខាងក្រៅខ្លួនឈ្មោះទៅលើខ្លួនឈ្មោះទៅក្នុងចិត្តហើយប្រែប្រួលដោយអាកាសធាតុបើវាទៅដល់ទីណាវានឹងคลายទៅជារបស់នោះនោះហើយមនុស្សយើងជាម្ចាស់ខ្លួនត្រូវរងអំពើបាត់បែនទៅតាមនោះជាយថាហេតុមកដល់ពេលនេះអ្នកបានដឹងថា1នៅក្នុងបេះដូងមនុស្សយើងគ្រប់រូបបេះដូងគ្មានរូប spiritual heart ដែលជាគូហីនៃចិត្តបរិសុទ្ធដែលជាគូហីនៃធម្មជាតិប្រពុតដែលជាគូហីនៃសតិដឹងដ៏បរិសុទ្ធគូហីនៃសតិដឹងដ៏បរិសុទ្ធនេះស្ថិតនៅផ្នែកខាងស្ដាំនៃទ្រូងយើងបេះដូងគ្មានរូបនេះបង្កប់នៅធម្មធាតុជីវិតអមតៈបេះដូងគ្មានរូបនេះបង្កប់នៅសតិដឹងដ៏បរិសុទ្ធបង្កប់នៅប្រាជ្ញាសកលសុភមង្គលមេត្តាអត់ព្រំដែននិងជាទីរួចរំដោះពីទុក្ខក្នុងលោកីយ៍ទាំងពួង2មនុស្សយើងមានសមត្ថភាពអាចនឹងបង្វែរឬប្រើប្រាស់ឆន្ទៈរបស់ខ្លួនតម្រង់សតិទៅទីណាក៏បានដូច្នេះពេលនេះសូមអ្នកចូលរួមពិសោធន៍តម្រង់សតិមកចំណុចបេះដូងទ្រូងខាងស្ដាំតើមានបាតុភូតអ្វីនឹងកើតឡើងតែមុននឹងចាប់ផ្ដើមពិសោធន៍នេះសូមអ្នកប្រកាន់នៅអរិយបទដូចតទៅកតើអ្នកមាននៅពេលពិសោធន៍នេះសូមអ្នកមានអរិយបទអ្នកត្រូវមានអរិយបទទទួលយកគ្រប់យថាហេតុនៃជីវិត acceptance ទទួលយកពុំប្រកែកពុំប្រកែកពុំប្រណាំងពុំវិនិច្ឆ័យពុំរិះគន់ពុំប្រៀបធៀបចំពោះមុខឧបទេហេតុដែលកំពុងតែកើតមាននៅក្រៅខ្លួនចំពោះឧបទេហេតុដែលកំពុងតែកើតមានលើខ្លួនច
ចំពោះគ្រប់ឧបាទហេតុដែលកំពុងតែកើតមានក្នុងខ្លួនក្នុងចិត្តក្នុងអារម្មណ៍ក្នុងមនុស្សសញ្ចេតនាការមានជំហរទទួលយកជាការលំបាកចំពោះមនុស្សដែលមានអាយុច្រើនហើយប៉ុន្តែចំពោះកុមារតូចៗវាមានជំហរនេះជាធម្មជាតិតែម្ដងវាតែងស្រឡាញ់ចូលចិត្ត unconditional love ពេលដែលយើងកើតមកជាមនុស្សពុំគ្រប់នេះពីការពុំគ្រប់សពគឺមនុស្សយើងមានពីជួបនឹងពិការភ្នែកមួយចំហៀងជាដើមបើយើងមានជំហរទទួលយកហើយបញ្ហាក្នុងជីវិតនឹងត្រូវបានបន្ធូរឬក៏អាចនឹងបានធូរស្រាលហើយជួនរហូតទៅដល់អនិច្ចខ្លួនយើងថែមទៀតខការមានជំហរទទួលយក acceptance នាំឲ្យយើងផ្ដាច់ពីរឿងរ៉ាវសពយ៉ាងស្ងប់ស្ងាត់សន្តិភាពហើយបើផ្លូវឲ្យយើងមានសមត្ថភាពឈរមើលពីនិតសង្កេតមានសតិដឹងថ្លានេះការមានជំហរទទួលយក acceptance នាំឲ្យយើងផ្ដោតផ្ដាច់ពីរឿងរ៉ាវសពយ៉ាងដែលកើតមានជុំវិញខ្លួនហើយកើតឡើងនូវភាពស្ងប់ស្ងាត់សន្តិភាពហើយបើកផ្លូវឲ្យយើងមានសមត្ថភាពឈរមើលពីនិតសង្កេតមានសតិដឹងភ្លឺថ្លា watching observing awareness ក៏បើមានការទទួលបើមានអិរិយាបថទទួលយកហើយនឹងមានការពិនិត្យសង្កេតការមើលពីក្នុងខ្លួនមកហើយពេលនេះនឹងកើតនៅប្រព័ន្ធមួយដែលគេហៅថាប្រធាននិងកម្ម subject and object ពេលដែលពេលនេះប្រធានបានស្រូបទៅក្នុងកម្មទាំងមូលហើយคลายទៅជាតែមួយជាមួយនឹងកម្មដូច្នេះប្រធាននិងកម្មคลายទៅជារបស់តែមួយ observer becomes observed observer and observed become one អ្នកអាចយល់បាតុភូតដែលคลายទៅជាមួយនេះតាមថ្នាក់ពិសោធន៍តែប៉ុណ្ណោះឥឡូវខ្ញុំសូមត្រឡប់មកនិយាយអំពីដំណើរការពិសោធន៍របស់យើងឡើងវិញដោយខ្ញុំបានជម្រាបខាងលើស្រាប់សតិមនុស្សយើងតែងតែរត់ពីបេះដូងដែលជាប្រភពសតិមនុស្សយើងតែងតែចលនាទៅរកពិភពខាងក្រៅខ្លួនទៅរករូបកាយទៅរកចិត្តទៅរកគំនិតទៅរកអារម្មណ៍ហើយបើសិនជាវាទៅដល់ទីណាគឺវាคลายទៅជារបស់នោះតែម្ដងពេលនេះសូមអ្នកបងវាយសូមអ្នកពិសោធន៍ជាមួយខ្ញុំនៅពេលនេះតែម្ដងឥឡូវតើអ្នករៀបចំខ្លួនហើយឬនៅបាទសូមអ្នកត្រៀមរៀបចំពិសោធន៍ជាមួយខ្ញុំតែម្ដងពេលនេះសូមអ្នកបងវាយសតិ
ណាតម្រង់សតិមកក្នុងខ្លួនវិញតម្រង់សតិមកប្រភពដើមវិញតម្រង់សតិត្រឡប់មកបេះដូងវិញតម្រង់សតិត្រឡប់មកដើមទ្រូងផ្នែកខាងស្ដាំវិញ Turn your attention to your heart ហើយសំងំនៅទីនោះសូមអ្នកប្រកាន់នៅចំហអេរិយាបថទទួលយកនិងពិនិត្យមើលតើមានអ្វីកើតឡើងឥឡូវសូមអ្នកសំងំនៅទីនោះមួយភ្លែតសិនបាទបើតាំងនៅទីនោះកាន់តែយូរទៅយូរទៅរូបមនុស្សយើងនឹងคลายទៅជាចិត្តបរិសុទ្ធជាស្វ័យប្រវត្តិហើយពេលនោះគុណសម្បត្តិគុណភាពនៃចិត្តបរិសុទ្ធក៏បង្ហាញខ្លួនបានលេចឡើងជាភាពស្ងប់ស្ងាត់ជាសន្តិភាពជាសេចក្តីសប្បាយរីករាយកើតក្តីមេត្តាគ្មានព្រំដែនហើយកើតការរួចរំដោះពីទុក្ខសោកសពយ៉ាងទាំងអស់បើអ្នកមានជំងឺផ្លូវចិត្តទុក្ខក្រៀមក្រំភ័យព្រួយstress ឡាក់អ្នកនឹងបានធូរសុខធូរស្បើយយ៉ាងពិតប្រាកដយ៉ាងជាក់ស្ដែងបើពេលនេះអ្នកពុំអាចពិសោធន៍ឃើញដោយខ្ញុំរៀបរាប់ខាងលើនោះទេសូមអ្នកស្ដាប់ឡើងវិញហើយពិសោធន៍ដោយខ្លួនឯងសាចុះសាឡើងអ្នកនឹងបានភ្លក់ឬក៏ពណ៌ត្រូវចិត្តបរិសុទ្ធពណ៌ត្រូវគុណភាពនៃបេះដូងអ្នកពណ៌ត្រូវនៅធម្មជាតិប្រពុតពណ៌ត្រូវធម្មជាតិពិតរបស់អ្នកនឹងបានឃើញព្រះអតិទេពនៅក្នុងខ្លួនយ៉ាងពិតប្រាកដសូមអ្នកព្យាយាមនឹងអំណត់ឡើងកំណត់មាននៅក្នុងខ្លួនអ្នកស្រាប់សុខសន្តិភាពសេចក្តីសុខសប្បាយរីករាយសុខស្ងប់សន្តិភាពមាននៅក្នុងខ្លួនអ្នកស្រាប់ប្រិយមិត្តជាទីស្នេហាខ្ញុំមកចាន់សំណុំសូមស្លេះអានអត្ថបទស្តីអំពីចិត្តមារបីដងព្រះត្រឹមនេះសិនសូមអ្នកបន្តស្ដាប់អត្ថបទនេះទៅភាគក្រោយក្រោយបន្តទៅទៀតសូមអ្នកនឹងក្រុមញាតជួបនឹងពលឺព្រះនិព្វានសុភមង្គលបរមសុខក្នុងជាតិនេះនឹងតទៅអនាគតជាតិសូមអរគុណនិងជម្រាបលា